អត់ផ្ដាច់ទេគឺត្រូវរកឱកាសរកឡង់បាទរាវីរាវីរាវីស៊ីទាំងលើស៊ីទាំងក្រោមអើយអឺអឺអើយអាម៉េចអើយតបមិនបានទេលោកអើយបាទនេះគឺជាការប្រកួតមិត្តភាពអន្តរជាតិគូឯកទី1បបគុណខ្មែរបែហ្វៃបាទបង្គោលក្រហមមើនដាបាទអាដិតជើងខ្លាំងដែលអុកលុកនៅសង្វៀនថៃបាទរីឯបង្គោលខៀវមកពីថៃចอมរាវីបាទអ្នកទាំងពីរអាចនិយាយបានថាជាខ្លាចាស់រៀងរៀងខ្លួនបាទទាំងចอមរាវីទាំងមើនដាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទបង្គោលខៀវចอមរាវីមកពីថៃបាទនេះជាការថ្វាយបង្គំគ្រូរបស់ពួកគេបាទឥឡូវនេះបង្គោលខៀវរួចហើយនៅឡើយតែបង្គោលក្រហមរបស់យើងគឺមើនដាបាទរងចាំបន្តិចទៀតនេះនឹងអឺចូលទៅតាមដានในការប្រកួតរបស់ពួក គូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1 round 1 បាទចឹងយើងមកតាមដានការប្រកួតរបស់អ្នកទាំងពីរដោយតទៅបង្គោលក្រហមមើនដាមកពីក្លឹបក្លារខិនបង្គោលខៀវចอមរាវីមកពីប្រទេសថៃបាទឥឡូវនេះទឹកទី1ក៏បានចូលមកដល់ហើយលោកជើងក្រោមពីមើនដាពុទ្ធថៅឆែបបាទជាមើលតើមើនដាថ្ងៃនេះអាចលើកពុទ្ធថៅឆែបរបស់ខ្លួនមកពុះក៏ដូចជាគេហៅប្រហារទៅលើដៃគូសត្រូវរបស់ខ្លួនដៃគូប្រកួតបាទមិនសត្រូវបាទ ជាស្រ័យលោកជើងក្រោមមួយទៀតពីចងរវីអេម៉ាច់នោះតែមិនឃើញថាអន់ជើងក្រោមមែនអាយ៉ាមើលដាដូចបង្ហាញរូបរាងសកម្មភាពបាទអាម៉េចអាយ៉ាមើលដាម៉េចមើលដាមិនបានបង្ហាញអាការៈកង់ក្រោមឲ្យគេឃើញចឹងបាទសងខាងបាទមើលដាប្រងទៅអីទាញបន្ថៅមែនអីទាញបន្ថៅមែនបាទអឺហ៊ូបាទមិនតន់ទៅទេមើលដាគេលូកជើងមួយជើងទៀត3ជើងទួនទួនឃើញសញ្ញាបដាបដាហើយមើលដាអាម៉េចមើលដាអាម៉េចផងអាម៉េចមើលដាធ្វើអីឥឡូវធ្វើអីឬក៏ដើរចូលប៉ុណ្ណឹងសិនចាំគេតតមួយជើងទៀតត្រឡប់ឬក៏ម៉េចមើលដាអាម៉េចមើលដាបាទ3ជើង4ជើងហើយ5ជើងហើយបាទអត់ដល់ឃើញមើលណាតបទេអាម៉េចអាផងងើអីបាទដើរចូលដើរចូលវាយអត់បានទៀតប្រុងលីបថៅវិញនឹងដាក់មកបថៅដួលមកមែនឬចាំគេតបត្រឡប់សិនបាទដាក់មួយជើងទៅវិញវិញតេមួយសិនប្រយ័ត្នណាប្រយ័ត្នតែគេដាក់យើងដួលបានធ្វើយើងឯណាមានក្បាច់ទៅអត់ត្រង់អស់ចិត្តទេឡើយបាទត្រីចាស់ដូចគ្នាបងតតជើងក្រោមមួយទៀតពីរចរ៉ាវីមួយជើងទៀតពីរចរ៉ាវីទៅរឹមទៅអេចង់ស៊ីជើងមែនមួយជើងទៀតចាប់ជើងជាប់មើលណាដាក់មួយជើងតតចំតបេះគូតវិញបាទអឺអឺអាម៉េចអឺអាយ៉ាមើលណាលីបថៅហើយអឺចេញបថៅហើយអឺអាម៉េចអាយ៉ាតតមួយជើងមកវិញពីរជើងពីរ៉ាវីអឺអាម៉េចកាយអេចង់លេងកាយចង់លេងកាយមួយមើលណាអឺអឺនោះនោះអឺមើលណាពុះបថៅឆែបមកហើយអេទៅហើយបាទអត់អាម៉េចទៅហើយអឺមកជើងទៀតអឺអឺចាប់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 អឺកាយរុះមួយអេបាទធ្វើអីមិនកើតញ៉ាកដាបំបីសិនបាទមើលណាថ្ងៃនេះចង់លាបថៅចេញមកមែនទេអឺអែពុះជើងក្រោមពុះមិនត្រូវបាទមិនឲ្យហូបស៊ូស៊ូណាចង់ហូបស៊ូស៊ូបថៅគេសិនថៅគេឲ្យហូបអត់បាទចាប់ទឹកទី1បាទទឹកទី2បង្គោលក្រហមមើលតាកម្ពុជាបង្គោលខៀវចំរវីមកថៃបាទទឹកទី1ចំរវីគេចង់ស៊ីជើងមើលតាយើងណាឥឡូវមើលតាថាទឹកទី2ស៊ីវិញណាឥឡូវម៉េចដើរចូលអឺអេកែងបុកកណោតមួយទៀត1 2 2មើលណាមើលណាដើរចូលហើយអឺមើលណាខាងអឺអឺទឹកទី1ទៅមើលណាខាងឥឡូវទឹកទី2ដើរចូលយកបណ្ដោយត្រឡប់អត់ដឹងសំខាន់ដើរវាយហ្មងជិលឲ្យនៅយូរបាទ1 2 2មើលណាអឺរុះថែមមួយជើងទៀត2មើលណាអាម៉េច1 2ទៀតអឺអឺចាប់ជើងជាប់អេអេអេដួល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 ស្រែកដួលស្រែកបាទ លោកមួយជើងទៀតពីចំរាវីអឺចាប់ជើងជាប់ពីចំរាវីទៅវិញអាមើលណាធ្វើអីបាំងគុំជាប់បាទអូយណែនណាស់បាទមួយជើងពីចំរាវីមើលណាធ្វើម៉េចអូចូលទៅអោបទេស្មានចូលយកបថៅទៅពុះបាទខ្ទាស់ជាប់ជង្គង់របស់ចំរាវីមើលណាមើលណាចង់លេងអីអាយ៉ាជើងក្រោមទៀតហើយអាទៀតហើយអាបោះជង្គង់ចាប់ជាប់តត់ជើងក្រោមមួយទៀតពីចំរាវីអូយមួយទៀតពីចំរាវីមើលណាឈឺហើយមើលណាឈឺហើយអេបាទលោក1 2 2មើលណាកែងផងដៃផងតែធ្វើអីចំរាវីមិនទៅបាទហើយចំរាវីធ្វើអីមិនតាក៏មិនទៅដូចគ្នាអាយ៉ាអឺឃើញចំណុចខ្សោយហើយពោះទឹកអឺមើលណាមើលឃើញណាអាយ៉ាលោកពោះទឹកមួយទៀតណាអេអេធ្វើអីអាលោកមួយជង្គង់ទៅវិញពីចំរាវីតត់ជើងក្រោមពីចំរាវីអេលោកមួយទៀតពីចំរាវីអឺទៅទៀតហើយបាទ1 2ពីមិនណាបាទមើលណាលោកពោះទឹកអត់មិនទេម្នាក់ហូបជើងម្នាក់ហូបពោះទឹកអូយក្រាំងតែម្ដងបាទបាទបាទចូលពីមើលតាចាប់ជើងជាប់1 2ពីមើលតាអាទៅម៉េចអឺអេក្បាច់នេះក៏សម្លាប់ទៅហើយដែរបាទលោកជើងក្រោមមួយទៀតពីចំរាវី1 2ពីចំរាវីបាទមើលតាហាក់ដូចជាដឹងសន្ទុះនៃការចង់ស៊ីជើងក្រោមអញ្ចឹងមើលតាមិនអោយមានអាឡង់ក្នុងការតតទេសុកចិត្តដើរចូលគៀកហើយលេងកណ្ដាប់ដៃបាទ1 2ពីចំរាវីអូយខាងមួយទៀតលោក1 2 2សងវិញជង្គង់ហោ1 2មើលតាបាទធ្វើម៉េចអឺជង្គង់អោបក្រេជង្គង់ចំរាវីបាទធ្វើម៉េចណាគេចេញបាត់អូនអាធ្វើអីមិនចេញឥឡូវញ៉ាំក្តាមបាយសិនបាទតត់ជើងក្រោមចាប់ជើងជាប់2ម៉ឺនចាធ្វើអីបង្កើតចប់ទឹកទី2បាទទឹកទី3បន្តតត់ជើងក្រោមពីរាវីលោក1 2ពោះទឹក2ម៉ឺនតាទល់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 ធ្វើអីធ្វើអីអត់ធ្វើអីទេប្រឡែងវិញបាទមើលតាដល់ចូលមើលតាបោះជង្គង់តត់ជើងក្រោមពីរាវីបាទមើលតាព្យាយាមចូលគៀកដើម្បីកុំឲ្យរាវីតត់ជើងបានបាទបាទអូយអូយមើលតាដល់ចូលធ្វើអីដល់ចូលនឹងតត់ជើងក្រោមទៀតពីរាវីបាទមើលតាថាបើចូលគេអាហ្នឹងបានគេតត់បង្កើតអូយអត់ម៉េចមើលតាទៅរួចរួចបាទអូយតត់គេដូនឯងអត់ត្រូវបាទ1 2បាទចាប់ជើងវាយដៃបាទតោះសៀតបាទមើលតានៅដើរចូលព្រោះដឹងថាតែមានអាឡង់ចំរាវីនឹងទាត់ជើងហើយបាទអញ្ចឹងមិនអោយរាវីមានឱកាសទាត់ជើងទេគឺត្រូវតែដើរចូលឲ្យគេបាទលោកមួយដៃ20000តាជង្គង់ហោមួយ20000តាបាទតោះជាប់បាទនេះជាភាពវៃឆ្លាតឬជាការបាត់បង់នៃភាពខ្សោយរបស់ខ្លួនរបស់កីឡាករតត់ជើងក្រោមពីចំរាវីមួយជើងទៀតពីរាវីមួយជើងទៀតពីរាវីលោកមួយដៃទៀតពីរាវីសងមកវិញពីមើលណាមើលណាលោក1 2តែអត់ដូចអត់ត្រូវទេបើត្រូវដូចជាទៅហើយបើតែអត់ត្រូវបាទមើលណាដល់ចូលជង្គង់ហោះមួយទាត់មួយទៀតសងមកវិញបាទម៉េចមើលណាដូចជាមិនមានអាវុធធ្ងន់សោះ ហើយ សុំមួយជើងទៀតពីរ៉ាវី បាទ ទឹកទី4 មិនទេ មើនដារឹមរកហើយ បាទ វកអីវាយចូលច្រើនហើយ អញ្ចឹងយើងដើរចូលឲ្យគេវាយទៀត ឬក៏ចូលទៅវាយឲ្យគេត្រឡប់វិញ បាទ បាទ មើនដានេះគាត់ខុសពីពីមុន ពីមុនគាត់ល្អណាស់រឹង តែឥឡូវរៀងចំហតុនតុនបន្តិច បាទ គាត់មានអារម្មណ៍ថាមើលតាពិបាកក្នុងការជីងក្បាច់មែនតើ រឹងយកតែម្ដង បាទ ក្បាច់របស់គាត់ បាទ មួយជើងទៀតពីរ៉ាវី បាទ មើលតាគឺឈឺជើង បាទ ប៉ុន្តែធ្វើម៉េចមិនចង់ឲ្យគេតតផ្ដាច់ទេ គឺត្រូវរកឱកាសរកឡង់ បាទ រ៉ាវី រ៉ាវី រ៉ាវីស៊ីទាំងលើស៊ីទាំងក្រោម អើយ អឺអឺអើយ អាម៉េចអើយ តបមិនបានទេលោកអើយ អើយ ទៅហើយ 3 4ហើយ អកាហ្វាយទៀត អកសិច អ7ហើយ អូអ បាទហើយ បងមង្គលភៀវចောរវីសស៊ូណានឈ្នះកីឡាករបង្គោលក្រហម ដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី4។